ខាងក្រោយភាពស្អាតរបស់ខ្ញុំនៅលើឆាគឺឆ្លងកាត់ភាពវេទនាច្រើនណាស់បងប្អូនមុនតែជ្រៀងកូស្មៃអេនថែនមែនចាផាត់មុខខ្លួនឯងឆ្លៀត Grab Express មកទៀតចាអាចត្រូវដាល់ទៅយកអវ៉ាន់ហ្នឹងគឺមួម៉ៅតែម្ដងសំខាន់ណែយើងត្រូវពាក់សិកោខ្លួនឯងខ្លួនឯងមកអស់ចាបើថាមានគ្នាស្អីតែបើថាជីតាថ្ងៃនេះលវលខ្ញុំនៅម្នាក់ឯងគឺថាចប់តែម្ដងចាថ្ងៃនេះផាត់មុខខ្លួនឯងជាងមួយណាក៏លវលដែរចាអញ្ចឹងបានតែអូនដេតក៏មកជួយធ្វើសក់បន្តមកត្រូវរូតក្អែខ្លួនឯងទៀតចាក្អែខ្លះស្រួលរូតបានតែបើថាក្អែខ្លះម្បាក់ដឹងតែទៅរូតនៅហូងចាបន្តមកយើងអេនអនមកកាមេរ៉ាទៅទៅបើនិយាយពីរូបខ្ញុំនិយាយហ្មងចាប់ពី Florence Gold Bonita យ៉ាងហ្នឹងកាត់លឿនណាស់បើថាពេលខ្លះប្រញាប់ភ្លេចប្រាប់កាត់ព្រឹកបានល្ងាចចាម៉ូតគាត់គឺមួយមិនដែលប្រាប់ទេគឺឆ្នៃស្អាតហ្មងហើយមិនដែលបានលរទេមកដឹងស្អាតចាថែមក្រែមពីទៅមុនយើងទៅតែទៅអត់ទាន់បានទៅទៀតត្រូវទៅមើលកូនសិនចាតែបើថាអត់បានរៀបចំណីកូនឲ្យស្រួលបួរទេមកវិញនៅតែ surprise តែម្ដងពួកកូនខ្ញុំគឺថាសំណប់ចិត្តបែកដងតែម្ដងចាតោះមកយកវ៉ាន់យកស្បែកជើងយួរទៅទៅមកយួរទៅយួរមកបិទទ្វារចុះបិទទ្វារឡើងចាគឺភ្លេចវ៉ាន់ទៀតភ្លេចរហូតមកចូលតែឲ្យតែបិទទ្វារចេញក្រៅគឺថាដឹងទៅត្រូវតែភ្លេចតែម្ដងចាដឹងណាគេដូចខ្ញុំអត់ទេចាឃើញបងប្អូនកំសត់ហោះណាបាទទ្វារខ្លួនឯងឆក់អេគូទីសិនចាតទៅអេគូទៅយើងឡើងឡានបើកទៅតែពេលបើកទៅខ្ញុំឆ្ងល់ឡានខ្ញុំចង្កូតឆ្វេងតែខ្ញុំឡានចង្កូតស្ដាំបើកខ្ញុំវាអត់ជុលតែពេលគិតចុះគិតឡើងស្មោះខ្មោចលងតាមានណាកាមេរ៉ាយើងវាប្រជ្រាក់អញ្ចឹងណាបើពេលបិទទ្វារហើយចាយើងបន្តដំណើរផ្លេចវ៉ាន់ទៀតហើយផ្លេចណោតលុកសាំងមកដល់រោងការបងប្អូនអូយរោងធំស្អាតណាស់ចាពណ៌កុលាបលីស្វាយអីទៅចានៅ OCC អគារ AB ថ្ងៃនេះគូស្មៃអិនធែនមែនមានកិត្តិយសណាស់ចាគុណកលាស់គុណកមុំគឺគួរឲ្យស្រឡាញ់ហើយនិយាយពីរូបសម្រាប់វិញគឺថាស្រស់ស្អាតស្អាតសោភ័ណណាស់ងាកមកមើលក្រុមការងារចានេះកាមេរ៉ាមែនរបស់ខ្ញុំហើយនេះគឺជាចេតាចាគេកំពុងបញ្យលអាចារ្យដាថាមានអីខ្លះអីខ្លះទៅកាន់បរិបទព្រោះថ្ងៃនេះដៃគូខ្ញុំគឺបង្រែតចាតែបើសម្រាប់អូននេះចាឲ្យអូនពីរអ្នកនោះវិញគឺអត់មានបានសាច់កាយទេចាគឺសំដែងចាតោះមកក៏បថតរូបចាជុំគ្នាចាឲ្យទៅគ្រប់រូបគឺត្រូវថតចាគឺដើម្បីយើងបានរូបភាពបង្ហាញភ្ញៀវអញ្ចឹងណាហើយឃើញថាក្រុមមន្ត្រីចាគឺថាស្រួលស្រួលតែមានស្រួលហើយបងប្អូនគឺត្រូវតែទំនួលខុសត្រូវខ្ពស់មែនតើដូច្នេះហើយបានក្រុមមន្ត្រីកូស្មៃថែមក្នុងមួយថ្ងៃទទួលតែ2កម្មវិធីឯងចាពីព្រោះថាតាហ៊ានទទួលច្រើនចាគឺយើងបាត់បង់ចាអ្នកដែលជំនាញប៉ັດប្រកាសប៉កែនៅក្នុងប្រចាំក្រុមរបស់យើងគឺអស់ហើយអញ្ចឹងគឺបាទខ្ញុំទទួលតែ2កម្មវិធីទេពួកខ្លាចបាត់បង់ quality និងខ្លាចធ្វើមិនបានល្អជូនទៅកាន់អតិជនអញ្ចឹងនៅពេលដែលភ្ញៀវគាត់កក់សេវាក្រុមមន្ត្រីរបស់យើងហើយគឺគាត់ទទួលបានភាពកក់ក្ដៅតែម្ដងគាត់មិនភ័យព្រួយថាអ្នកជំនាញរត់ទៅនេះរត់ទៅនោះចាមកដល់ម៉ោងបាត់ពិធីករបាត់អ្នកជំនាញអត់ទេចាលុះត្រាតែអ្នកជំនាញឬក៏ពិធីករពិធីការនេះគាត់មានបញ្ហាធុរៈផ្ទាល់ខ្លួនឬគាត់ឈឺអីចឹងទៅបាទយើងធ្វើការផ្លាស់ប្ដូរជូនគាត់មករត់តែគាត់ MC ចាំតាម៉ោង8កន្លះទៅគាត់ទៅផ្ទះក៏នៅដល់ម៉ោង9ហើយខ្ញុំអត់យល់ម៉ែមជូចេះយកមហូបឲ្យទៀតអាមហូបច្រឡំមជូឲ្យតែថាមជូវត្តភ្នំ108នៅណាគឺកូននឹងបាយសុំស្រី